ម្រាបសួរបងប្អូនទាំងអស់គ្នាអ្នកខ្ញុំឈ្មោះលាប់ហាសនាគឺជាកម្មសិក្សាការីដែលកំពុងរស់នៅនិងធ្វើការនៅខេត្តគឺម៉ាម៉ូតូនៃប្រទេសជប៉ុនយើងខ្ញុំមានទឹកចិត្តសប្បាយរីករាយយ៉ាងខ្លាំងដែលបានទទួលដំណឹងថាសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនឹងធ្វើការដឹកនាំប្រតិភូមកចូលរួមក្នុងកិច្ចប្រជុំកម្ពុជារំលឹកអនុស្សាវរីយ៍អាស៊ានជប៉ុនដើម្បីអបអរសាទរឆ្នាំទី50នៃមិត្តភាពនិងកិច្ចសហប្រតិបត្តិការអាស៊ានជប៉ុននៅទីក្រុងតូក្យូនៃប្រទេសជប៉ុននេះពាក់កណ្ដាលខែធ្នូខាងមុខនេះខ្ញុំសូមជូនពរឲ្យសម្ដេចធិបតីនិងគណៈប្រតិភូធ្វើដំណើរប្រកបដោយសុវត្ថិភាពនិងទទួលបានជោគជ័យនៅក្នុងដំណើរទស្សនកិច្ចខាងមុខនេះសូមអរគុណ